ខ្ញុំឈ្មោះមរថាអាយុ35មានកូន3នាក់ប្រុស2ស្រី1ហើយរាល់ថ្ងៃខ្ញុំលក់បុកល្ហុងនិងប្រហិតចៀនពីមុនយើងអត់មានមុខរបរអីចឹងយើងទៅថៃនឹងប្រទេសទាំងប៉ុនវាពិបាកពេកទៅអត់មានអ្នកណាមើលកូននោះម៉ែចាស់ចាស់ខ្ញុំមកវិញទៅនៅតែឪវាទេដល់ពេលទៅគាត់រោណោះហងទៅផ្ញើយើងហងយើងនេះចាយអត់គ្រប់អត់អីយើងអត់មានមុខរបរលោកគ្រូខ្ញុំរអត់ដឹងរោអីអត់មានអីហូបទេរោព្រឹកខ្វះល្ងាចរោល្ងាចខ្វះព្រឹកចង់ហូបអីវាអត់គ្រប់គ្រាន់ដូចគេអញ្ចឹងយើងបិទទ្វារឆ្ងាញ់មិនឆ្ងាញ់តែមានបាយយើងមិនមែនឲ្យកូនយើងដេកស្លាប់អត់អីហូបទេយើងត្រូវដាក់ជ័យគេអញ្ចឹងបានកើតជាអំណុលដល់ពេលទៅបងខ្ញុំក៏ឃើញថាវេទនាអញ្ចឹងគាត់ក៏ហៅទៅជួយលក់គាត់ទៅបានថ្លៃមហូបដើម្បីគ្រប់គ្រងគ្រួសារដល់ពេលទៅគាត់ក៏ឈប់លក់ក៏ទេកន្លែងហ្នឹងឲ្យខ្ញុំវិញសង្កាត់គេឲ្យចោះទៅថាគ្រួសារដែលអត់អញ្ចឹងណាលោកគ្រូមុននឹងខ្ញុំមើលស្នើទៅសង្កាត់ឲ្យជួយខ្ញុំផ្ដល់ថវិកាដើម្បីរោស៊ីហ្នឹងមុនដំបូងសង្កាត់ឲ្យខ្ញុំហ្នឹងទៅរៀនដល់ពេលទៅខ្ញុំរៀនពីចំណាយចំណូលចំណេញមុខរបរនិងការចាយវាយហើយនឹងសភើកត់ត្រាប្រាក់ចំណូលបន្ទាប់មកបានខ្ញុំរៀនសូត្ររួចបានសង្កាត់គាត់ផ្ដល់ថវិកាឲ្យខ្ញុំបរិចមុខរបរខ្ញុំលក់បុកល្ហុងហ្នឹងក្នុងថ្ងៃវាពេលខ្លះបានដល់80,000ទៅ200,000វាដោយថ្ងៃហើយដល់ពេលខ្ញុំកាច់ចំណេញទៅវាសល់40,000ខ្ញុំយកមកប្រើប្រាស់ក្នុងគ្រួសារគ្រូតោះឥឡូវយើងបានមុខរបរហ្នឹងហើយយើងដោះសងបំណុលហ្នឹងតិចវិញនឹងចិត្តរួចពីមុននឹងឥឡូវខុសគ្នាច្រើនណាលោកគ្រូយើងអាចពុបកងគ្រួសារបានផែនការបន្តរបស់ខ្ញុំហ្នឹងខ្ញុំសម្រេចមុខរបស់ខ្ញុំឲ្យកាន់តែធំហើយរីកចម្រើនជាងមុនមានអារម្មណ៍អយើងបានមានសង្កាត់ជួយអញ្ចឹងណាលោកគ្រូ